Sôm chùa nở rưỡng Khmoch Hav Sư sư đây bây mất luôn nền cả nhà tiếng ở chí tí sở lãnh rộp án Thế ngày này chúng ta mình ở rừng bật mùi xâm rạp nị tiên chún bóng phá ôn sạp lên cầm sàn Đã là rừng nị đái Chúng ta bàn tổ tùl bì phá ôn bỏ mần nẹ chú mục bồ rốt Đã có hát bàn sở xê rịp rộp rạp một nhóm giáng đôi chân này thả Sư sư đây bóng Khmer bát chmu Borath ru nơi khnong phum chrang krohom khum kompong svai srok kompong svai khaet kompong thom rueng da khnyom ban chuop kue kat laang amlong chnam 2013 ka no nei khnong khae vosa tuk chumnun ban chun lech khnong phum khnyom teang mul ruom teang phum kbae khang khla tiet hai dai sa tae khmien kanlaing samrap tuk ku krob 3ទើប អ្នក ភូមិ ព្រម ទាំង គ្រួសារ ខ្ញុំ ត្រូវ សម្រេច ចិត្ត យក គូ ក្របី ជម្លៀស ទៅ ក្នុង ព្រៃ ដែល មាន សុវត្ថិ ភាព ឆ្ងាយ ពី ភូមិ នៅ ក្នុង ព្រៃ នោះ គ្រួសារ នីមួយ នីមួយ បាន ធ្វើ ខ្ទម រៀង រៀង ខ្លួន ខ្ពស់ ផុត ពី ដី ដើម្បី ស្នាក់ នៅ បណ្ដោះ អាសន្ន កាល នោះ ទឹក ជំនន់ បាន អស់ បន្លាយ ពេល យូរ គ្រួសារ របស់ ខ្ញុំ ក៏ បាន យក គូ ក្របី ទៅ ស្នាក់ នៅ ទី នោះ អស់រយៈពេលជាច្រើនថ្ងៃនឹងគេដែរជារៀងរាល់ព្រឹកក្រោយពីហូបអីរួចខ្ញុំតែងតែដឹកគូយកទៅចងរសៀលបន្តិចខ្ញុំក៏បន្តទៅឃ្វាលគូរហូតដល់ម៉ោង 5 ជា 5 ល្ងាចទើបដឹកគូត្រឡប់មកវិញហើយស្ទើរតែរាល់យប់ម៉ោង 5 ជា 7ខ្ញុំនិងមិត្តភក្តិតែងតែចេញទៅរកកង្កែបឬក៏ចាប់សត្វយកមកធ្វើម្ហូបជាធម្មតាពួកខ្ញុំដើររហូតដល់ម៉ោង10យប់ទើបនាំគ្នាចូលដេកការយប់មួយនោះពេលដែលខ្ញុំមកពីរកសត្វវិញខ្ញុំក៏បានចូលដេកជាមួយនឹងមិត្តភក្តិអស់មួយស្របក់គឺដេកជុំគ្នាក្នុងខ្ទមរបស់ខ្ញុំដែលអត់មានជញ្ជាំងម្ខាងពេលនោះម៉ោង 5ជាដល់2ជាងទៅហើយស្រាប់តែមានបុរសម្នាក់មានធំខ្ពស់ស្មើនឹងដំបូលខ្ទមរបស់ខ្ញុំមិនដឹងជាចេញមកពីណា បាន មក ឈរ បក់ ដៃ នៅ ជ្រុង ម្ខាង ដែល គ្មាន ជញ្ជាំង នោះ ប៉ុន្តែ បើ តាម ដែល ខ្ញុំ ស្ដាប់ ឮ គាត់ នោះ មិន បាន បក់ ដៃ ហៅ ឈ្មោះ ខ្ញុំ ទេ គឺ គាត់ ហៅ ឈ្មោះ មិត្ត របស់ ខ្ញុំ ដែល ដេក ក្បែរ គ្នា នោះ តែ មិន ដឹង យ៉ាង ម៉េច បាន ជា ខ្ញុំ ត្រូវ ដឹង ខ្លួន ជំនួស គេ ទៅ វិញ ហើយ នៅ ពេល ដែល ខ្ញុំ ដឹង ខ្លួន ខ្ញុំ សម្លឹង មើល ទៅ បុរស ម្នាក់ នោះ អត់ ដាក់ ភ្នែក ឡើយ អារម្មណ៍ ពេល នោះ គឺ គិត ថា ខ្លួន ឯង មាន តែ ម្នាក់ ឯង ប៉ុណ្ណោះ ហើយ គិត ទៀត ថា មិត្ត របស់ ខ្ញុំ ទាំង ប៉ុន្មាន បាន រត់ ចោល ខ្ញុំ អស់ ហើយ ទាំង ដែល ការ ពិត ពួក គេ នៅ ដេក ក្បែរ ខ្ញុំ ទាំង 2 នាក់ នៅ ឡើយ គិត ចុះ គិត ឡើង ខ្ញុំ ក៏ ក្រោក ហើយ ចុះ តាម ជណ្ដើរ ដើរ ទៅ តាម បុរស ម្នាក់ នោះ ទាំង ដែល ខ្ញុំ មិន ដឹង ថា គេ ជា នរណា ឲ្យ ប្រកាស ចុះ ចេញ ពី ខ្ទម បាន ប្រហែល ជា 7 ទៅ 8 ម៉ែត្រ ខ្ញុំ ក៏ ដើរ ដល់ របង ព័ទ្ធ ជុំវិញ ខ្ទម ពេល នោះ ខ្ញុំ បំរុង នឹង បើក ទ្វារ របង ចេញ ទៅ ហើយ ស្រាប់ តែ បាត់ បុរស ចម្លែក នោះ ឈឹង មិន ដឹង ជា ទៅ ណា ពេល នោះ ដែរ ខ្ញុំ មាន អារម្មណ៍ វល់វល់ ច្របូក ច្របល់ មិន ដឹង ថា ត្រូវ ទៅ ណា ទៀត ឡើយ អ្នក មិន ធ្លាប់ ជួប គឺ ពិត ជា មិន អាច យល់ អារម្មណ៍ នេះ ទេ ខ្ញុំ តក់ ស្លុត ខ្លាំង ណាស់ គិត អ្វី ក៏ មិន ចេញ ដែរ បាន ត្រឹម តែ អង្គុយ ស្រែក ហៅ មិត្តភក្តិ បណ្ដើរ យំ បណ្ដើរ ប៉ុណ្ណោះ ធម្មតា ទេ មនុស្ស វ័យ ជំទង់ អាយុ 14-15 ឆ្នាំ ឲ្យ តែ បាន ដេក គឺ ដាស់ មិន ងាយ ភ្ញាក់ ឡើយ ខ្ញុំ ឯណេះ ខំ ស្រែក ហៅ ពួក គេ ឡើង ស្ងួត ក៏ ទៅ ហើយ មួយ សន្ទុះ ធំ ក្រោយ ទើប មាន មិត្ត របស់ ខ្ញុំ ម្នាក់ គេ បាន ឮ រួច វា ក៏ ស្រែក ពី ក្នុង ខ្ទម ហៅ ខ្ញុំ ថា អារត ឯង ទៅ អង្គុយ អី នៅ ខាង ក្រោម ទៅ វិញ ឡើង មក ឲ្យ លឿន មក ពេល នោះ ខ្ញុំ អរ ខ្លាំង ណាស់ រួច ក៏ ស្ទុះ រត់ ឡើង ទៅ លើ ខ្ទម វិញ យ៉ាង លឿន និង បាន យក ភួយ មក គ្រប ខ្លួន ចិត្ត ឈឹង ខ្ញុំ អាច និយាយ បាន ថា នេះ ជា ហេតុការណ៍ ដែល ធ្វើ ឲ្យ ខ្ញុំ ភ័យ ខ្លាច បំផុត ក្នុង ជីវិត កាល នឹង ប្រសិន បើ ខ្ញុំ បាន ដើរ ទៅ តាម បុរស ម្នាក់ នោះ មិន ដឹង ថា នឹង មាន រឿង អ្វី កើត ឡើង ត ទៀត នោះ ទេ បាទរឿង ខ្មោច ហៅ ដែល ប្អូន រត់ បាន ផ្ញើ មក សូម បញ្ចប់ ត្រឹម ប៉ុណ្ណេះ បើ មាន ខុស ទាស់ អី សូម ខន្តី អធិស្ឋាន ផង ជូនពរ លោក អ្នក ឲ្យ ជួប តែ ក្តី សុខ សូម អរគុណ សូម ជម្រាប លា